បងប្អូនអរគ្នាជួបជួបខ្ញុំទៀតហើយ Mr. On ថ្ងៃនេះអត់បានឃើញមុខខ្ញុំទេបងប្អូនអរគ្នានេះមើលកូនទីក្រំខ្ញុំខ្ញុំយកមកដាក់កន្លែងនេះអូនេះធំហ่ะបងប្អូនគ្នាមើលបងប្អូនវាទេមើលខុសគ្នាមួយមេឃមួយដីបងប្អូនអរគ្នាមើលនេះត្រីនេះណាតាយើងឃើញវាខុសគ្នាអញ្ចឹងណាបងប្អូនអរគ្នាយើងត្រូវបែកវាបងប្អូនគ្នាអានេះខ្ញុំទឹកដូរទឹកដូរទឹកថ្មីបងប្អូនគ្នានេះគេអត់ខ្ញុំដាក់លឹកឆាត់ទឹកដាក់លឹកឆាត់ទេវាផ្អើលបងប្អូនគ្នាផ្អើលពេកហើយខ្ញុំក៏ដាក់លឹកដឹកឆាត់ទៅអញ្ចឹងហើយខ្ញុំប្រាប់បងប្អូនលើកមុនហើយថាចាំត្រីបងប្អូនកុំឲ្យដាក់ទឹកថ្លាពេកត្រីវាភ្ញាក់បងប្អូនគ្នាវារត់បុកគ្នាអញញ៉ៃពេញមកហ្នឹងនេះវានិយាយរួមទៅវាភ្ញាក់បងប្អូនគ្នាទឹកវាសពេកយើងដាក់ទឹករៀងក្រហមតិចរៀងងឹតតិចមកបងប្អូនអរគ្នាมันល្អទឹកយើងម៉ាក់ទុកហ្នឹងបងប្អូនគ្នាតែពេលយើងម៉ាក់យើងមកដាក់កូនត្រីអញ្ចឹងបងប្អូនគ្នាយកដាក់អំបិលហងបងប្អូនគ្នាដាក់អំបិលមកមួយស្លាបព្រាអីទៅពីរស្លាបព្រាក៏បានដែរបងប្អូនគ្នាបើទឹកប៉ុណ្ណឹងដាក់ពីរស្លាបព្រាអីមកអត់អីទេបងប្អូនគ្នាទឹកពីរស្លាបព្រាមកអត់អីទេនេះបួរនេះធំហ៎បងប្អូនគ្នាមើលនោះអូម៉ែមើលលំប៉ុណ្ណាណៃបងប្អូនគ្នាអានេះយើងបើយើងឃើញទូចធំអញ្ចឹងបងប្អូនគ្នាយើងចាប់ផ្ដើមបែកបានហើយណាបងប្អូនគ្នាអាធំយើងដាក់អាធំមកជាហៀងទៅអាទូចយើងដាក់អាទូចមកជាហៀងអញ្ចឹងណាបងប្អូនគ្នាព្រោះកាលណាយើងដាក់ជាមួយគ្នាអញ្ចឹងអាធំវាស៊ីអាទូចបងប្អូនគ្នាអាទូចវាស៊ីអត់តន់អត់អត់តន់អាធំទេបងប្អូនគ្នាអាធំវានិយាយរួមទៅវាវាខំវាខំពួកអាទូចទូចទេបងប្អូនគ្នាខ្លះមកវាខំស៊ីទៀតបងប្អូនគ្នាប៉ុណ្ណេះវាវាខំស៊ីបានបងប្អូនគ្នាឃើញអត់ប៉ុណ្ណឹងវាឃ្លានពេកបងប្អូនគ្នាតែខ្ញុំអត់ទាន់បានបែកទេបងប្អូនគ្នាអើយព្រោះខ្ញុំរវល់ពេកខ្ញុំចាំមើលថ្ងៃណាដែលខ្ញុំតនេចាំខ្ញុំបែកយកអាធំហ្នឹងយើងដាក់មកជាហៀងទៅហើយអាទុយហ្នឹងយើងបែកដាក់មកឈៀងទៅបងប្អូនគ្នាអានេះពីរស្បុកបងប្អូនគ្នារឿងពីរស្បុកនៅសពប៉ុណ្ណឹងឯងអានេះនឹងនិយាយរួមទៅ3ស្បុកបងប្អូនគ្នាតែអាស្បុកអាស្បុកមួយនោះវានិយាយរួមទៅវានៅសល់តានិយាយរួមទៅវាទឹកវារីងបងប្អូនគ្នាវីដេអូខ្ញុំអាសាមុនហ្នឹងខ្ញុំដែលដែលខ្ញុំប្រកាត់នឹងទឹកដាក់ជាមួយនឹងស្នហ្នឹងបងប្អូនគ្នាដាក់មួយស្នហ្នឹងវានិយាយរួមទៅវានេះណាបងប្អូនគ្នាវាវាធ្លុះដឹងទេបងនេះវាជ្រាបវាជ្រាបរីងអស់លេងមកនេះពងហើយពងត្រីហ្នឹងវាវាក៏បាត់អស់ទៅវាស្ងួតងាប់ទៅបងប្អូនគ្នាហើយអាពងត្រីដែលវានៅរស់ហ្នឹងប្រហែលជា5 6គ្រាប់ទេបងប្អូនគ្នាអាឈ្មោះវាវាពំជាប់ជាមួយមាត់វាអញ្ចឹងណាបងប្អូនគ្នាហើយខ្ញុំក៏ដួសអាឈ្មោលហ្នឹងចេញមកខ្ញុំទៅដាក់កន្លែងផ្សេងដាក់កន្លែងពីរស្បុកហ្នឹងឲ្យវាមើលថែមកពីរស្បុកហ្នឹងវាមើលថែតុងរបស់វាផងហើយវាមើលថែតុងរបស់អាពីស្បុកនឹងទៀតបងប្អូនគ្នាហើយយើងប្រកាត់ចង់ដកពួកអាឈ្មោលយកទៅប្រកាត់កន្លែងផ្សេងឬមួយយកទៅជុលអីយើងអាចប្រកាត់3ស្បុកដាក់អាឈ្មោលមើលថែតែមួយស្បុកក៏បានដែរបងប្អូនគ្នាឲ្យអាឈ្មោលមើលថែតាមមួយក្បាលទៅបានហើយបងប្អូនគ្នាធ្វើអញ្ចឹងក៏វាចំណេញបាទីក្រុមយើងដែរណាបងប្អូនគ្នាអានេះតែពេលកាលណាដែលនេះណាបងប្អូនគ្នាកាលណាដែលវាធំធាត់អញ្ចឹងចាប់ផ្ដើមបែកវាបានហើយបងប្អូនគ្នាព្រោះវាខំពួកអាធំវាខំពួកអាតូចណាបងប្អូនគ្នាហើយអាតូចវាស៊ីចំណៃអត់ដល់ទេបងប្អូនគ្នាហើយវីដេអូខ្ញុំក៏អត់មានអីច្រើនទេក៏គ្រាន់តែប្រាប់បងប្អូនទាំងអស់គ្នាថាបើយើងចំត្រីបងប្អូនគ្នាបើធំតូចអញ្ចឹងយើងត្រូវបែកគ្នាបងប្អូនគ្នាអញ្ចឹងទេពួកអត់តូចវាស៊ីអត់តាន់ទេហើយក៏វាក្រិននៅហ្នឹងវាអត់ធំទេមើលដូចអានេះមើលខុសគ្នាមួយមេឃមួយដីបងប្អូនគ្នាមើលឃើញអត់នេះនេះបងប្អូនមើលទូចតែមួយទេវាស៊ីអត់តាន់ពួកអត់ធំណាបងប្អូនគ្នាតែមួយខ្ញុំចាប់ពួកអត់ធំនោះឲ្យបងប្អូនមើលតែមើលមើលបងប្អូនគ្នាចាប់បានហ្នឹងទេអូយផ្អើលបងប្អូនអើយអូចាប់អត់បានផ្អើលបងប្អូនចាប់អត់បានទេផ្អើលពេកមើលតែអានេះក៏បានដែរនេះបងប្អូននេះនេះមើលនេះនេះនេះឃើញអត់បងប្អូនគ្នាមិញទូចតែមួយទេមើលអានេះមើលអាហ្នឹងធឺក្តារបងប្អូនគ្នាធឺក្តារច្រើនណាបងប្អូនគ្នាបើអាធំអាធំជាងគេហ្នឹងមកប៉ុណ្ណាណៃបងប្អូនគ្នាចាំមើលខ្ញុំហៅវាមកធំមែនបងប្អូនគ្នាចិត្តនិយាយរួមទៅតាមមួយខែទៀតបានយកទៅជុលហើយបងប្អូនគ្នាថែជុលយកប្រកាត់មេប្រកាត់អីបានទៀតហើយបងប្អូនអាមិញប្រហែលជាឈ្មោលបើឈ្មោលទេមេនិយាយរួមមេវាលះធំជាងពួកអាឈ្មោលណាបងប្អូនគ្នាអានេះអាស្បុកស្បុកអាពីស្បុកនឹងបងប្អូនគ្នាហើយកូនត្រីខ្ញុំក៏នៅសតតែប៉ុណ្្នឹងហើយនេះបងប្អូនគ្នាហើយអាធំមើលអត់ឃើញទេបងប្អូនគ្នាវាទៅនៅបាត់ក្រមអស់ហើយនោះនោះអាធំជាងគេនេះបងប្អូនគ្នាអត់នោះឃើញអត់ ក្នុងប៉ុណ្ណាណៃបងប្អូនគ្នាហើយនេះស្បុកស្បុកស្បុកអាម៉ាឡេកាត់ថៃខ្ញុំបងប្អូនគ្នាអានេះចេញពណ៌ស្អាតស្អាតណាស់បងប្អូនគ្នាអើយនេះអានេះក៏ធឺកដាលហើយវាអត់សូវធំតូចធំបានទេអត់បើអាណាអាណាក្លាហានមើលបងប្អូនគ្នាមួយចេញពណ៌បងប្អូនគ្នាអត់នេះអានេះចេញពណ៌អានេះឈ្មោលបងប្អូនគ្នាអូស្អាតណាស់បងប្អូនគ្នាមើលឃើញអត់ឈ្មោលនេះម៉ាឡេកាត់ថៃបងប្អូនគ្នាឃើញអត់ពណ៌អីគេបងប្អូនជួយប្រាប់អ្នកមួយផងនេះអានេះម៉ាឡេកាត់ថៃបងប្អូនគ្នាអើយណាគេនៅរ៉ាក់យ៉ងនៅប៉ាក់ណាមអីមករោខ្ញុំមកខ្ញុំឲ្យត្រីក្រឹមចំ free free ហ្មងណាបងប្អូនគ្នាអត់តែតាក់តងខ្ញុំមកតម្លាក់ comment តម្លាក់អីមកចង់បានត្រីក្រឹមយកកូនត្រីក្រឹមយកទៅចិញ្ចឹមខ្ញុំឲ្យបដ ாய் ព្រោះខ្ញុំចិត្តឡើងទៅខ្មែរណាបងប្អូនគ្នាថ្ងៃ15នេះខ្ញុំឡើងទៅហើយបងប្អូនគ្នាហើយអត់មានវីដេអូឲ្យបងប្អូនមើលទេណាអានេះវីដេអូសំខាត់សំខាត់ខ្លីៗអត់មានទេបងប្អូនគ្នាជួបគ្នានៅវីដេអូក្រោយទៀតណាbye bye អរគុណធំធំ។